គណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថាកោបមបានបង្ហាញការសោកស្ដាយចំពោះព័ត៌មានអគ្គលេខាធិការដ្ឋានរដ្ឋសភាបើកកិច្ចប្រជុំអនុម័តលើសន្ធិសញ្ញាបំពេញបន្ថែមកំណត់ព្រំដែនកម្ពុជាវៀតណាមដោយក្នុងសេចក្តីថ្លែងការណ៍នោះគណៈបកនេះបញ្ជាក់មូលហេតុសូមឲ្យមានការពន្យារពេលពិភាក្សាអនុម័តជាបន្ទាន់ក៏ព្រោះតែស្ថានភាពនយោបាយកម្ពុជាមិនទាន់មានឯកភាពជាតិហើយសភាជាតិកម្ពុជាមានតែមួយគណៈបកដែលបញ្ហាព្រំដែនគឺជារឿងបរណភាពទឹកដីអធិបតេយ្យភាពជាតិដែលសំខាន់បំផុតរបស់រដ្ឋមួយយ៉ាងណាក្នុងកិច្ចប្រជុំនាព្រឹកថ្ងៃទី4ខែវិច្ឆិកានេះរដ្ឋសភាជាតិកម្ពុជាបានអនុម័តដោយសម្លេងគាំទ្រពីសមាជិកនៃក្រុមចំនួន110លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងប្រទេសកម្ពុជានិងវៀតណាមការនេះមិនត្រឹមតែគណៈបកប្រជាធិបតេយ្យមូលដ្ឋានប៉ុណ្ណោះទេដែលបង្ហាញចំហសោកស្ដាយចំពោះការសម្រេចជាឯកច្ឆន្ទរបស់បកកណ្ដាលអំណាចក្នុងសភាអតីតគណៈបកសង្គ្រោះជាតិតាមរយៈអតីតសកម្មជនមួយចំនួនបានព្រួយបារម្ភនិងរិះគន់ចំពោះការយកបញ្ហាទឹកដីមកធ្វើការអនុម័តដោយមិនឆ្លងកាត់ការពិភាក្សាបានយ៉ាងងាយដូចនេះកន្លងមកអតីតគណៈបកសង្គ្រោះជាតិដែលធ្លាប់រំពឹងថាខ្លួនអាចមានសម្លេងក្នុងសភាបានចេញសេចក្តីថ្លែងការណ៍ប្រកាសមិនទទួលស្គាល់ការបោះបង្គោលព្រំដែនប្រទេសកម្ពុជាវៀតណាមដោយប្រញ្ញាថានឹងសើរើឡើងវិញនៅសន្ធិសញ្ញាព្រំដែនដែលគណៈបកនេះអះអាងថាខុសច្បាប់ការមិនទទួលស្គាល់របស់បកសង្គ្រោះជាតិគឺដោយអះអាងថាវាជាបញ្ហារបស់បង្គោលព្រំដែនដែលធ្វើតាមសន្ធិសញ្ញាព្រំដែនឆ្នាំ1985ដែលគណៈបកនេះចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់នោះក៏ប៉ុន្តែសម្ដេចហ៊ុនសែននៅដើមខែតុលាបានដឹកនាំប្រតិភូទៅចុះហត្ថលេខាលើឯកសារច្បាប់ចំនួន2ទាក់ទងនឹងបញ្ហាព្រំដែននឹងវៀតណាមដែលរួមមានសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងវៀតណាមនិងទី2ពិធីសាខណ្ឌសីមានៅបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមដែលភាគីទាំងពីរបញ្ជាក់ជាថ្មីនៅការព្រមព្រៀងរឿងព្រំដែននេះនឹងទទួលស្គាល់ពីវឌ្ឍនភាពនៃខណ្ឌសីមានិងការបោះបង្គោលព្រំដែនគោកដែលសម្រេចបានមកដល់បច្ចុប្បន្នប្រមាណ 84%សកម្មជនបណ្ដាញសង្គមវិភាគនយោបាយដល់ល្បីល្បាញរកគឺលោកសូសមយុទ្ធក្នុងពេលនោះលោកបានធ្វើឲ្យមានការចាប់អារម្មណ៍លើរឿងនេះជាខ្លាំងក្រោយពីលោកបានដាក់ចំណោទសួរអំពីថាតើភាគីកម្ពុជាឬមួយវៀតណាមមានការបារម្ភអ្វីបានជាត្រូវប្តឹងប្រាំចុះហត្ថលេខាលើលទ្ធផល 84%ខ្លាចវៀតណាមមិនទទួលស្គាល់ឬយ៉ាងណាតើការចោះបន្ថែមនេះអាចទៅជាការជំរុញចម្រាស់ថ្មីថែមទៀតលើបញ្ហាព្រំដែនកម្ពុជាវៀតណាមក្រៅពីផលវិជ្ជមានតើនឹងមានផលអវិជ្ជមានអ្វីខ្លះចំពោះកម្ពុជាទៅថ្ងៃក្រោយបើសម្រេចលទ្ធផលបាន 84% ចោះហត្ថលេខាម្ដងដូច្នេះ 100% ចោះម្ដងទៀតឬយ៉ាងណាជុំវិញមតិរិះគន់របស់មហាជនកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានហៅលោកទេសរដ្ឋមន្ត្រីទទួលបន្ទុកព្រំដែនវ៉ាកំហុងមកបំភ្លឺហើយលោកបានច្រានចោលរាល់ការចោទប្រកាន់ទាំងឡាយរបស់ក្រុមអ្នកមាននិន្នាការប្រឆាំងរាជរដ្ឋាភិបាលដោយចោទថារាជរដ្ឋាភិបាលធ្វើឲ្យបាត់ដីរបស់ប្រជាពលរដ្ឋរស់នៅតាមបន្ទាត់ព្រំដែនសូមបញ្ជាក់ថារដ្ឋសភាអនុម័តលើសន្ធិសញ្ញាបំពេញបន្ថែមលើសន្ធិសញ្ញាព្រំដែនឆ្នាំ1985និង2005ទទួលស្គាល់លើការងារកំណត់ព្រំដែនសីមានិងការបោះបង្គោលព្រំដែនជាមួយគ្នាដែលសម្រេចបាន 84% ពីខេត្តរតនគិរីដល់ខេត្តកំពតចាប់ពីខែមិថុនាតាំងពីឆ្នាំ2006លើព្រំដែនគោកសរុបប្រវែង1270គីឡូម៉ែត្រសូមបញ្ជាក់ថាបញ្ហាព្រំដែននិងប្រទេសវៀតណាមតំណាងរាជនិងប្រសិទ្ធភាពនៃអតីតគណៈបក្សសង្គ្រោះជាតិ2រូបគឺលោកអ៊ំសំអាននិងលោកហុងសុកហួរត្រូវបានជាប់ពន្ធនាគារពីបទប្រើប្រាស់ផែនទីក្លែងក្លាយ